សូមបញ្ជាក់
បាទក្រសួងអប់រំនិងរដ្ឋាលំនាំដើមទាំងបច្ចេកទេសនិងនីតិវិធីសម្រាប់ការរៀបចំប្រឡងបាក់ឌុបដោយបន្ថែមវិធានការសុវត្ថិភាពសុខភាពយ៉ាងមឹងម៉ាត់ទន្ទឹមគ្នានេះក្រសួងអប់រំបានប្រញាប់ថាយុទ្ធនាការបាទយន្តការប្រឡងត្រូវគោរពតាមគោលការណ៍4គឺច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានអូខេអញ្ចឹងនេះគឺជាបាទដំបូងមានរបស់លោកគ្រូញឹមបោដែលជាគ្រូគណិតវិទ្យានៃវិទ្យាល័យបាក់ឌុបដែលគាត់និយាយរៀបរាប់អំពីវិធីសាស្ត្រនៃការបាទប្រឡងបាក់ឌុបយ៉ាងណាដើម្បីទទួលបាននៅបាទពិន្ទុគណិតវិទ្យាបានខ្ពស់អូខេអញ្ចឹងយើងអាចអនុវត្តតាមបាទវិធីសាស្ត្ររបស់គាត់បាទរបស់លោកគ្រូបានហើយបើសិនជាអ្នកនរគ្នាមានចំណុចណាមួយឆ្ងល់អាចខមមិននៅខាងក្រោមវីដេអូបាទជាចុងក្រោយខ្ញុំអាចសូមជូនពរអ្នកនរគ្នាទទួលបាននៅសុខភាពល្អក៏ដូចជាជោគជ័យក្នុងការប្រឡងបាក់ឌុបនាពេលខាងមុខបាទសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀត